ឥឡូវហ្នឹងក៏មានខិតកកហ្នឹងកំពុងតែវាយប្រហារគេដែលកូនចៅរបស់គេហ្នឹងក៏បានលះបង់ជីវិតដើម្បីជួយគេទៀតហើយពួកក្រុមខិតកកហ្នឹងក៏ត្រូវបានកូនចៅរបស់ឈិនអ៊ីហ្នឹងសម្លាប់ចោលអស់ដែរដូច្នោះហើយឈិនអ៊ីហ្នឹងក៏ហូតចាក់ចាញ់ពីនឹងទៅដើម្បីគេចខ្លួនហ្នឹងណាតាពួកគេនឹងមានចំណងស្នេហាបែបណាដូច្នោះយើងក៏ចូលទៅដល់សាច់រឿងរបស់យើងតែម្ដងទៅដែរអ្នកនេះគឺជាតួប្រុសរបស់យើងឆាន់អ៊ីគ
ែលធ្វើឲ្យនីនវ៉ាន់ហ្នឹងចេះចាំមើលតែហ៊ានមកគៀកបន្តិចទៀតគឺគេនឹងដាល់ឈិនអ៊ីម្ដាយឯងប៉ុន្តែឈិនអ៊ីក៏លេងសើចជាមួយនឹងនីនវ៉ាន់តែគេគ្រាន់តែឈោងដៃយកខ្នើយកោយដើម្បីគេងផ្សេងពីនីនវ៉ាន់ប៉ុន្តែពួកគេគេនៅក្នុងបន្ទប់តែមួយនោះទេគ្រាន់តែឈិនអ៊ីហ្នឹងក៏គេនៅលើអត់ចឹងទៅហើយនីនវ៉ាន់ហ្នឹងបានអញ្ចឹងគេត្រេកអរឡើងភ្លេចខ្លួនហើយគេក៏បានក្រាកំរាឲ្យឈិនអ៊ីហ្នឹងដើម្បីគេនៅលើអត់និយាយទៅរៀបចំឲ្យមកសែតមកអញ្ចឹងទៅក៏បានធ្វើឲ្យឈិនអ៊ីហ្នឹងកើតការសង្ស័យក្នុងចិត្តថាបណ្ឌិតដែលធ្លាប់តែរស់នៅស្នុកក្នុងវាំងមិនក៏ចេះធ្វើរឿងបែបហ្នឹងលុះមកដល់ព្រឹកឡើងហ្វឹងជឺក៏ពំនាំបេសកកម្មថ្មីពីព្រះមហាសីឲ្យនីនវ៉ាន់បានដឹងថាព្រះមហាសីបានឲ្យនីនវ៉ាន់ហ្នឹងដល់កំណើតឲ្យកូនប្រុសរបស់ឈិនអ៊ីពួកឯងដើម្បីចង់ឲ្យឈិនអ៊ីហ្នឹងជឿទុកចិត្តទៅលើនីនវ៉ាន់ហើយនីនវ៉ាន់ណាគ្នាឡើង surprise មកឲ្យគ្នាផ្ដល់កំណើតឲ្យអមិចទេអញ្ចឹងតែក៏នីនវ៉ាន់ណាគេនឹកឃើញថាគេមិនអាចផ្ដល់កំណើតឲ្យកូនរបស់ឈិនអ៊ីបានទេអញ្ចឹងគេមានតែយកនឹងស្រីផ្សេងហ្នឹងដើម្បីឲ្យនៅជាមួយនឹងឈិនអ៊ីទៅដូច្នោះហើយគេក៏បានចាប់ឈិនអ៊ីហ្នឹងមកគេនៅក្នុងបន្ទប់ជាមួយនឹងមនុស្សស្រីម្នាក់ហើយឈិនអ៊ីហ្នឹងតែប៉ុតទៅគេមិនបានចាញ់បោកជាមួយនឹងនីនវ៉ាន់នោះទេគេគ្រាន់តែធ្វើជាសន្លប់ដើម្បីចង់ដឹងថានីនវ៉ាន់ហ្នឹងធ្វើអីគេហើយម្នាក់ស្រីដែលនីនវ៉ាន់បានជួមកឲ្យណែនាំឈិនអ៊ីហ្នឹងក៏ប៉ុន្តែណែនាំឈិនអ៊ីឯងប៉ុន្តែឈិនអ៊ីគេខ្វល់តែគេក៏ប៉ុន្តែខ្វល់ថាតើនីនវ៉ាន់ហ្នឹងក៏ប៉ុន្តែនៅកន្លែងណាគេក៏បានដើរស្វែងរកពេញបន្ទប់ហ្នឹងទៅហើយនីនវ៉ាន់ហ្នឹងក៏ក៏ប៉ុន្តែនៅក្នុងទូកៅអៅហ្នឹងដែលមានមុខមាត់របស់គេផ្ទាល់អញ្ចឹងណាចាតែពេលហ្នឹងក៏ឈិនអ៊ីបានសង្ស័យទៅលើទូកៅអៅហ្នឹងគេដើរមកបើកទូកៅអៅយកតែម្ដងនីនវ៉ាន់ណារួចខ្លួនគេបានកែប្រែមុខមាត់របស់ខ្លួនឯងហ្នឹងទៅពនាងហ្វូអ៊ីនវិញហើយប៉ុន្តែក៏ធ្វើឲ្យឈិនអ៊ីហ្នឹងឆ្ងល់ជាខ្លាំងថាមិនក៏ពនាងនៅកន្លែងហ្នឹងដែរនីនវ៉ាន់ណាគេក៏និយាយបកស្រាយថាចេះមកពីគេហ្នឹងចង់តេសសាកល្បងថាឈិនអ៊ីហ្នឹងស្មោះត្រង់ជាមួយគេឬអត់តែឥឡូវហ្នឹងក៏ឈិនអ៊ីហ្នឹងបានជាប់ការសាកល្បងរបស់គេហើយគេឃើញថាឈិនអ៊ីហ្នឹងមានភាពជាសភាពបរអញ្ចឹងណាហើយចំពោះឈិនអ៊ីវិញលើបែបហ្នឹងគេក៏បានសម្ដែងធ្វើជារបៀបថាអន់ចិត្តសោកសៅជាមួយនឹងព្រះនាងដែលព្រះនាងហ្នឹងមិនជឿទុកចិត្តទៅលើភាពស្មោះត្រង់របស់គេបែរជាសង្ស័យចំពោះខ្លួនគេអញ្ចឹងណានិយាយតែប៉ុណ្្នឹងហើយឈិនអ៊ីគេក៏ចាក់ចែងពីនឹងទាំងសោកសៅបែបហ្នឹងទៅហើយម្នាក់ស្រីដែលណែនាំឈិនអ៊ីមុនហ្នឹងក៏និយាយជាមួយនីនវ៉ាន់ថាមានមនុស្សប្រុសណាដែលអាចកិច្ចផត់ពីភាពដែលគួរឲ្យស្រឡាញ់របស់គេនឹងបាននោះទេអញ្ចឹងបើសិនជាឈិនអ៊ីហ្នឹងមិនចាប់អារម្មណ៍លើគេបែបហ្នឹងប្រហែលជាឈិនអ៊ីហ្នឹងគឺអសមត្ថភាពហីនីនវ៉ាន់ក៏ជឿលើពាក្យសម្ដីរបស់ម្នាក់ស្រីហ្នឹងដែលសារថានីនវ៉ាន់ចង់ឲ្យឈិនអ៊ីហ្នឹងមានកូនអញ្ចឹងណាឆាប់បញ្ចប់បេសកកម្មរបស់គេដូច្នោះហើយនីនវ៉ាន់ក៏មកកន្លែងផ្សំថ្នាំរបស់អ៊ូយ៉ាងដើម្បីផ្សំថ្នាំឲ្យឈិនអ៊ីអញ្ចឹងទៅហើយម្នាក់អ្នកនៅជុំវិញហ្នឹងក៏ទៅលើថាឈិនអ៊ីហ្នឹងមានជំងឺពួកគេក៏ចង់ដឹងថាឈិនអ៊ីហ្នឹងមានជំងឺអីគេអ៊ូយ៉ាងក៏នាំនីនវ៉ាន់ហ្នឹងឡើងទៅបន្ទប់ខាងលើដើម្បីនិយាយគ្នាអញ្ចឹងទៅនីនវ៉ាន់ហ្នឹងគេក៏និយាយតាមត្រង់ថាឈិនអ៊ីហ្នឹងអសមត្ថភាពហើយគេចង់រកប្រភេទថ្នាំដែលអាចជួយបានហេប៉ូវកម្លាំងឈិនអ៊ីអញ្ចឹងណាជាលទ្ធផលហ្នឹងក៏នីនវ៉ាន់ណាទទួលបានថ្នាំហ្នឹងដល់តែ2កែឯណោះចំពោះដំណឹងរបស់ឈិនអ៊ីដែលអសមត្ថភាពហ្នឹងក៏បាយធ្លាយឡើងពេញនឹងអស់ហើយសូម្បីតែកូនចៅរបស់គេនៅក្នុងផ្ទះហ្នឹងក៏នាំគ្នាខ្សឹបខ្សៀវឡើងពេញណាស់ដែលធ្វើឲ្យលឺដល់សាជារបស់ឈិនអ៊ីដែរហើយអ៊ូយ៉ាងនេះក៏កំពុងតែបកស្រាយប្រាប់ឈិនអ៊ីថាមកពីពេលហ្នឹងប៉នាងយើងហ្នឹងគឺថាសម្រុកចូលនៅក្នុងកន្លែងលក់ថ្នាំរបស់គេតែម្ដងនិយាយលឺៗចឹងទៅណាប៉ុន្តែឈិនអ៊ីគេអត់ខ្វល់នោះទេដោយសារតែគេមិនជាមនុស្សដែលអសមត្ថភាពបែបហ្នឹងចឹងទៅគេក៏បានឲ្យអ៊ូយ៉ាងហ្នឹងទៅសើពីប្រវត្តិរបស់ប៉នាងថាប៉នាងហ្នឹងបែបចឹងណាព្រោះដោយសារតែគេសង្ស័យចំពោះប៉នាងម្នាក់ហ្នឹងហើយក្រោយមកទៀតប៉នាងរបស់យើងក៏យកបបោមកចានដែលពោពេញទៅដោយថ្នាំពេទ្យហ្នឹងយកមកឲ្យឈិនអ៊ីញ៉ាំឈិនអ៊ីគេដឹងថាបបោហ្នឹងមានថ្នាំមកប៉ុន្តែគេចង់ដឹងថាប៉នាងនឹងធ្វើអីបន្តទៀតគេក៏ញ៉ាំបបោហ្នឹងមួយម៉ាត់ទៅបន្ទាប់ពីញ៉ាំហើយឈិនអ៊ីហ្នឹងក៏បន្តធ្វើពតទៀតថាអូគេក្តៅធូរក្តៅអីអញ្ចឹងណាហើយនីនវ៉ាន់ហ្នឹងក៏គិតថាថ្នាំហ្នឹងមានប្រសិទ្ធភាពហើយក៏ចង់ហៅម្នាក់ស្រីនោះឲ្យចូលក្នុងបន្ទប់ប៉ុន្តែឈិនអ៊ីហ្នឹងក៏បានទាញដៃរបស់គេមកវិញអញ្ចឹងទៅពួកគេក៏ដួលពីលើគ្នាហើយឈិនអ៊ីគ្នាក៏មិនធ្វើអីដែរគ្នាក៏ធ្វើជាស្លាប់ទៅតែដល់ពេលដែលឈិនអ៊ីស្លាប់បែបហ្នឹងក៏ធ្វើឲ្យនីនវ៉ាន់ហ្នឹងភ័យខ្លួនហើយមិនដឹងថាថ្នាំហ្នឹងអីម៉ែក៏ស្រែកហៅគេជួយប៉ុន្តែដែលហៅថាអ្នកអម្រើនៅក្នុងផ្ទះហ្នឹងក៏ត្រូវពួកគេនឹងប្រើឲ្យទៅក្រៅហើយអ្នកខ្លះទៀតក៏ត្រូវដាក់ថ្នាំស្លាប់អស់ហើយអញ្ចឹងអត់មានអ្នកជួយឈិនអ៊ីហ្នឹងទៅកាន់មន្ទីរពេទ្យនោះទេអញ្ចឹងទៅក៏នីនវ៉ាន់ហ្នឹងបានអ៊ីវឈិនអ៊ីហ្នឹងទៅរកគ្រូពេទ្យអ៊ូយ៉ាងរបស់យើងដោយផ្ទាល់តែម្ដងទៅដល់ពេលហើយនៅតាមផ្លូវហ្នឹងនីនវ៉ាន់ណាគេក៏និយាយថាគេអត់ចង់ឲ្យឈិនអ៊ីហ្នឹងមានបញ្ហាអីកើតឡើងនោះទេឈិនអ៊ីបានដឹងអញ្ចឹងហើយគេក៏មិនចង់ធ្វើបាបនីនវ៉ាន់បន្តទៀតគេក៏ធ្វើជាដឹងខ្លួនទៅវិញទៅដើម្បីកុំឲ្យនីនវ៉ាន់ហ្នឹងលំបាកអ៊ីវគេអញ្ចឹងនីនវ៉ាន់គេក៏ចាប់ដើមនិយាយសុំទោសទៅកាន់ឈិនអ៊ីថាគេអត់មានបំណងធ្វើបាបឈិនអ៊ីនោះទេគេនិយាយសុំទោសជាច្រើនលើច្រើនសារតែប៉ុន្តែក្នុងចិត្តនីនវ៉ាន់ហ្នឹងគឺគេអត់ចង់ឲ្យឈិនអ៊ីនឹងស្លាប់ដោយសារតែបេសកកម្មគេមិនទាន់បញ្ចប់នីនវ៉ាន់កំពុងសម្ដែងមែនថែមទាំងសម្រក់ទឹកភ្នែកទៀតដែលធ្វើឲ្យឈិនអ៊ីនឹងក៏ជូតទឹកភ្នែកឲ្យនីនវ៉ាន់តែឈិនអ៊ីនឹងកំពុងតែគិតក្នុងចិត្តដែរថាតើនីនវ៉ាន់ហ្នឹងគឺជាអ្នកណាឲ្យប្រកាសបន្ទាប់មកពួកគេក៏មកដល់ផ្ទះថ្នាំរបស់គ្រូពេទ្យអ៊ូយ៉ាងយើងហើយអ៊ូយ៉ាងហ្នឹងគឺជាដៃគូជាមួយនឹងឈិនអ៊ីអញ្ចឹងហើយគេក៏រួមដៃជាមួយនឹងឈិនអ៊ីនឹងក៏ហៅទៅកាន់នីនវ៉ាន់ទៅថាឈិនអ៊ីនឹងត្រូវថ្នាំអីដែលធ្វើឲ្យគេនឹងស្លាប់មានអាការៈបែបហ្នឹងអីចឹងណានីនវ៉ាន់ក៏ស្ដីបន្ទោសឲ្យគ្រូពេទ្យអ៊ូយ៉ាងថាថ្នាំដែលគ្រូពេទ្យអ៊ូយ៉ាងឲ្យគេនឹងមានបញ្ហាអីក៏មិនអីចឹងណាតែអ៊ូយ៉ាងគេថាថ្នាំគេមិនមែនមានបញ្ហាទេបញ្ហា
ហ្នឹងគឺមកវិឈិនអ៊ីហ្នឹងសមត្ថភាពដែលខ្លួនឯងឈិនអ៊ីគ្នាមិនហ៊ាននិយាយនោះទេដែលសារតែកំពុងតែលាក់បាំងពីសមត្ថភាពរបស់ខ្លួនផងនោះហើយគ្រូប៉ែតអ៊ូយ៉ាងរបស់យើងក៏ចង់ឲ្យឈិនអ៊ីហ្នឹងសម្រាប់នៅកន្លែងរបស់គេសិនទៅដែលសារតែឥឡូវហ្នឹងគឺវាយប់ជ្រៅហើយវាម៉ោង2យប់អីអញ្ចឹងណាហើយនីនវ៉ាន់គ្រាន់តែលឺថាម៉ោង2យប់គេក៏ចាប់ដើមភ័យខ្លួនបណ្ដោយដែលសារតែមុខមាត់របស់គេចិត្តប្រែប្រួលទៅមុខមាត់ដើមវិញហីអញ្ចឹងគេក៏ចង់ចាក់ចែងត្រឡប់ទៅផ្ទះមុនក៏ប៉ុន្តែឈិនអ៊ីសង្ស័យចំពោះនីនវ៉ាន់ថាមានរឿងអីអញ្ចឹងគេក៏ប្រាល្បិចនឹងកុំឲ្យនីនវ៉ាន់ហ្នឹងត្រឡប់ទៅផ្ទះអីឲ្យនៅសម្រាប់ជាមួយនឹងគេនឹងទៅហើយនីនវ៉ាន់ក៏ចង់ចាក់ចែងទៅក្រៅបន្តិចដើម្បីផ្លាស់ប្ដូរមុខមាត់របស់ខ្លួនដោយប្រើយល់លេះដែរនឹងថាចង់ចាក់តែឲ្យឈិនអ៊ីនឹងញ៉ាំប៉ុន្តែថាតែនឹងវាអស់អីអញ្ចឹងប៉ុន្តែចៃដន្យអីគឺតែនៅនឹងមានម៉ាសែនិយាយរួមទៅឈិនអ៊ីបង្ខំឲ្យនីនវ៉ាន់ហ្នឹងមិនឲ្យចាក់ចែងទៅណាព្រោះអីគេក៏ពុំតែសង្ស័យថានីនវ៉ាន់មានរឿងអីហើយអ៊ូយ៉ាងនោះវិញគេក៏ចែងទៅក្រៅដើម្បីរៀបចំបន្ទប់ឲ្យនីនវ៉ាន់ហ្នឹងសម្រាប់នៅកន្លែងហ្នឹងអញ្ចឹងទៅក៏នីនវ៉ាន់ហ្នឹងប្រាលេះទៀតហើយថាគេអឹងសុំទៅលុបមុខសិនបើសិនជាគេសម្រាប់នៅកន្លែងហ្នឹងឯងប៉ុន្តែអត់ទេគឺឈិនអ៊ីហ្នឹងមិនឲ្យនីនវ៉ាន់ទៅណាតែម្ដងឯសារថានីនវ៉ាន់ក៏ចង់ទៅហើយឈិនអ៊ីទាញដៃមិនឲ្យទៅអញ្ចឹងទៅក៏ធ្វើឲ្យនីនវ៉ាន់ហ្នឹងបានដួលទៅអង្គុយពីលើឈិនអ៊ីតែនីនវ៉ាន់ណាគ្នាប្រញាប់ខ្លាំងមែនតើណៃអត់មាននៅអាលុងលោចស្នេហាអីនោះទេអញ្ចឹងគេក៏បានដាក់ឈិនអ៊ីហ្នឹងមកជើងហើយក៏រត់ចេញទៅយ៉ាងលឿនទៅលុះដល់ស្អែកឡើងនីនវ៉ាន់ណាគេក៏មានអារម្មណ៍ថាដូចជាសង្ស័យជាមួយនឹងឈិនអ៊ីថាឈិនអ៊ីហ្នឹងដូចជាមនុស្សដូចមិនមែនជាមនុស្សដែលមានជំងឺជាប់កាយពួកអីឈិនអ៊ីដូចជាមានក្បាច់កូនចេះក្បាច់កូនអីអញ្ចឹងហើយហ្វឹងជឺហ្នឹងក៏បានគិតថាបើសិនជាឈិនអ៊ីហ្នឹងចេះក្បាច់កូនមែនណាខ្លួនប្រាណរបស់គេច្បាស់ជាមើលទៅមានកម្លាំងមាំមួនអីចឹងណាដោយបែបហ្នឹងនីនវ៉ាន់គេក៏មានផែនការថានឹងលួចមើលខ្លួនប្រាណរបស់ឈិនអ៊ីហើយឈិនអ៊ីនេះវិញក៏កំពុងតែត្រូវបានអ៊ូយ៉ាហ្នឹងប្រាប់ថាប្រនាងពិតប្រកបគឺមានដៅនៅទ្រូងខាងឆ្វេងហើយចឹងក៏ធ្វើឲ្យឈិនអ៊ីហ្នឹងស្ទាក់ស្ទើរណាស់ថាមិនដឹងថាត្រូវធ្វើបែបម៉េចដើម្បីឃើញពីដៅទ្រូងរបស់ប្រនាងនោះទេនៅពេលយប់ឡើងក៏ពួកគេហ្នឹងបានកេងក្រែរួមគ្នាដោយសារតែប្រនាងហ្នឹងបានយល់លេះថាហើយយប់ហ្នឹងមេឃភ្លៀងត្រជាក់អីចឹងគេសុំមកកេងនៅក្នុងបន្ទប់របស់ឈិនអ៊ីដែរឈិនអ៊ីហ្នឹងគេក៏អូខេជាមួយហើយនៅពេលដែលកំពុងតែកេងហ្នឹងពួកគេទាំងពីរនាក់មិនដឹងកេងលក់នោះទេដោយសារតែកំពុងតែមានហេតុផលរៀងខ្លួននៅក្នុងការកេងជាមួយគ្នាឈិនអ៊ីហ្នឹងក៏ចង់មើលដៅរបស់ប្រនាងហើយប្រនាងហ្នឹងក៏ចង់ស្ទាបសាច់ដុំរបស់ឈិនអ៊ីថាឈិនអ៊ីហ្នឹងចេះក្បាច់កូនមែនឬអត់ដល់ឡើយតែស្ទាក់ស្ទើស្ទាក់ស្ទើចុះឡើងក៏ធ្វើឲ្យពួកគេទាំងពីរនាក់ហ្នឹងប៉ះដៃគ្នាដែរចៃដន្យអញ្ចឹងទៅនីនវ៉ាន់ក៏អៀនគេក៏សុំត្រឡប់ទៅបន្ទប់របស់គេវិញឲ្យអត់កេងនឹងដល់ទៀតទេហើយនៅពេលព្រឹកឡើងហ្វឹងជឿគេក៏ពោមឡងពាក្យថ្មីពីព្រះមហេសីមកដែលព្រះមហេសីហ្នឹងដាក់រាជបញ្ជាថាឲ្យធ្វើបេសកកម្មហ្នឹងក្នុងរយៈពេល2ខែឬ2ខែនឹងបន្តបញ្ចប់ទេគឺសម្រាប់អត់បណ្ដៃហើយនីនវ៉ាន់ណាគេអត់ដឹងនោះទេគេបានចំណាយពេលខ្ជះខ្ជាយអស់រយៈពេលកន្លះខែហើយអញ្ចឹងនៅសល់តែមួយខែកន្លះទៀតគេត្រូវបញ្ចប់បេសកកម្មមួយហ្នឹងហើយហ្វឹងជឿគេក៏មានរឿងមួយទៀតប្រាប់នីនវ៉ាន់ថាគេបានឃើញថាឈិនអ៊ីហ្នឹងបានអង្គុយលេងនៅសួនច្បារជាមួយនឹងមនុស្សស្រីស្រស់ស្អាតម្នាក់នីនវ៉ាន់ហេតុតែចង់ដឹងថាម្នាក់ស្រីហ្នឹងជាអ្នកណាឬមកជាគូស្នេហ៍របស់ឈិនអ៊ីអញ្ចឹងគេក៏មិនលួចមើលឈិនអ៊ីទៅឈិនអ៊ីហ្នឹងកំពុងតែនិយាយគ្នាជាមួយនឹងមនុស្សស្រីម្នាក់ហើយម្នាក់ហ្នឹងមានឈ្មោះថាប៉ៃលៀនគឺជាប្អូនស្រីរបស់ឈិនអ៊ីហ្នឹងប៉ៃលៀនហ្នឹងបានធ្វើដំណើរមកពីឆ្ងាយដើម្បីមកជួបជាមួយនឹងឈិនអ៊ីហើយក៏សុំឈិនអ៊ីហ្នឹងរស់នៅក្នុងសំណាក់ហ្នឹងដែរតែឈិនអ៊ីគេមិនព្រមឲ្យប៉ៃលៀនហ្នឹងរស់នៅនឹងទេដោយសារតែគេទៅតែរៀបការជាមួយនឹងប្រនាងហើយខ្លាចប្រនាងនឹងសង្ស័យអីចឹងណាចំណាយប្រនាងរបស់យើងវិញតែឃើញថាពួកគេមកទៅដូចជាស្និទ្ធស្នាលជាមួយគ្នាចឹងណាវាជាឱកាសល្អនៅក្នុងការផ្សំគុំពួកគេទាំងពីរនាក់ដូច្នោះហើយនីនវ៉ាន់ណាគេក៏មកនិយាយជាមួយនឹងប៉ៃលៀនឲ្យប៉ៃលៀនហ្នឹងរស់នៅក្នុងសំណាក់ហ្នឹងទៅនីនវ៉ាន់ក៏នៅតែបន្តដាក់ថ្នាំរបស់គេហ្នឹងចូលទៅក្នុងម្ហូបរបស់ឈិនអ៊ីហើយឈិនអ៊ីគេអាចបានញ៉ាំម្ហូបមួយចានហ្នឹងទេដែលសារតែគេដឹងថាក្នុងហ្នឹងមានថ្នាំហើយអញ្ចឹងគេក៏បានអូសដៃរបស់នីនវ៉ាន់ហ្នឹងមកនិយាយគ្នានៅខាងក្រៅឈិនអ៊ីសួរថានីនវ៉ាន់ហ្នឹងក៏ពុំចង់ធ្វើអីគឺគេបានគ្រប់ប្រនាងបានស្មោះត្រង់ជាមួយនឹងព្រះនាងយកចិត្តទុកដាក់ទៅលើព្រះនាងអញ្ចឹងណាប៉ុន្តែព្រះនាងចេះតែចង់សាក់ល្បងគេម្ដងហើយម្ដងទៀតហើយនីនវ៉ាន់គេក៏ឆ្លើយតបរបៀបស្ទាក់ស្ទើរស្ទាក់ស្ទើរអញ្ចឹងណាប៉ុន្តែគឺឈិនអ៊ីហ្នឹងក៏យល់ន័យរបស់នីនវ៉ាន់ដែរថានីនវ៉ាន់ហ្នឹងចង់ផ្សំគុំគេជាមួយនឹងប៉ៃលៀនហើយបែបហ្នឹងទៅឈិនអ៊ីក៏អស់ពាក្យសម្ដីជាមួយនឹងព្រះនាងយើងហើយចង់ព្រះនាងធ្វើអីក៏ធ្វើទៅបន្ទាប់ពីនឹងមកឈិនអ៊ីហ្នឹងក៏ចេះតែស្និទ្ធស្នាលជាមួយនឹងប៉ៃលៀនឯព្រះនាងរបស់យើងហ្នឹងក៏ចេះតែតាមដានឃើញថាឈិនអ៊ីហ្នឹងពិតជាស្និទ្ធស្នាលជាមួយនឹងប៉ៃលៀនហ្នឹងមែនហើយអ្នកគ្រប់គ្នាហ្នឹងក៏នាំគ្នាសរសើរទៀតថាប៉ៃលៀនជាមួយនឹងឈិនអ៊ីហ្នឹងពិតជាគូស្នេហ៍ដែលស័ក្តិសមមែនតែនីនវ៉ាន់គេមិនខ្វល់នោះទេអ្វីដែលគេខ្វល់គឺត្រូវបំពេញបេសកកម្មហ្នឹងឲ្យចប់សិនដូច្នោះហើយនីនវ៉ាន់ក៏រៀបចំតបតែងដើមឈើនឹងមានដោតជាងកោមានដេកអីផ្សេងផ្សេងទៅដើម្បីឲ្យមើលទៅបែបរ៉ូមែនទិកតែការតបតែងមួយហ្នឹងគឺរៀបចំសម្រាប់ឈិនអ៊ីជាមួយនឹងប៉ៃលៀនហើយនៅក្នុងកំឡុងពេលដែលនីនវ៉ាន់ហ្នឹងកំពុងតែដោតជាងកោហ្នឹងស្រាប់តែនីនវ៉ាន់ហ្នឹងក៏រអិលជើងប៊ីនឹងធ្លាក់កាប់មុខហីតែចេះសំណាងល្អហើយតែឈិនអ៊ីហ្នឹងក៏មកជួយនីនវ៉ាន់តាន់ហើយក៏បីត្រូនីនវ៉ាន់បែបហ្នឹងទៅនៅក្រោមដើមឈើដ៏សែនរ៉ូមែនទិករបស់ពួកគេប៉ុន្តែបានតែបន្តិចហ្នឹងប៉ៃលៀនហ្នឹងក៏មកដល់ហើយអញ្ចឹងទៅក៏ធ្វើឲ្យនីនវ៉ាន់ហ្នឹងទៅឱកាសឲ្យឈិនអ៊ីនៅជាមួយនឹងប៉ៃលៀនតែពីរនាក់ទាំងតែចាត់នីនវ៉ាន់ហ្នឹងដូចជាកំពុងតែខឹងជាមួយនឹងឈិនអ៊ីមិនទេស្រាប់តែបានតែបន្តិចហ្វឹងជឿក៏រត់ទាំងទៅហេតុហោរមកប្រាប់នីនវ៉ាន់ឲ្យបានដឹងថាប៉ៃលៀនបានដួលសន្លប់ហើយគ
រូបពេទ្យក៏ពិនិត្យប៉ៃលៀនទៅថាប៉ៃលៀនហ្នឹងមានផ្ទៃពោះហើយអត់ទាន់ដឹងថាប៉ៃលៀនហ្នឹងមានផ្ទៃពោះដោយរបៀបណាមានជាមួយនឹងអ្នកណានោះទេដែលសារតែសាច់រឿងនៅក្នុងភាគមួយរបស់យើងអេដមីនសូមស្លេសតែប៉ុណ្ណឹងឯណាអញ្ចឹងយើងចាំជួបគ្នាជាមួយអេដមីនម្ដងទៀតនៅក្នុងភាគក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ